ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាសីប្រចាំថ្ងៃច័ន្ទថាតើនៅក្នុងថ្ងៃច័ន្ទនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្តេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតកណ្ដុរឧបរាជចិញ្ចឹមនាំលាភនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនៃលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលាភសំណាងគឺលេខ48និង59សូមខមមិនលេខ168យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬបណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាឆ្លើយតបមកវិញគ្រាន់ជាទីកប់ចិត្តជានិច្ចបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរការលក់ចេញទិញចូលគ្រាន់រស់រវើលគួរសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចជាប់ចុងជាប់ដើមដោយកប់បំណងរីឯបញ្ហាគូគ្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខហើយបើមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ168យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលជាផ្លែផ្កាតែងហោចមកវិញគួរជាទីកក់ក្ដៅចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរអាចទាក់ទាញអតិថិជនចាស់ឬក៏អតិថិជនថ្មីឲ្យចូលមកបានគួរជាទីកប់ចិត្តជាពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងតែអាចសំដោយប្រកបជានិច្ចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចសម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតក្លាយជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលាភសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ168យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះដួងរាសីឡើងខ្ពស់ដូចនេះលោកអ្នកអាចសម្រុកការងារពេញទីបានហើយពីព្រោះថាផលល្អកំពុងរងចាំសម្រាប់ការងារសពគ្រប់បែបយ៉ាងបើទោះបីជួបភាពលំបាកលំបិននិងត្រូវការពេលវេលាក្តីតែក៏អាចមានលទ្ធផលល្អៗជានិច្ចចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរបើលោកអ្នកចង់បើកមុខរបរថ្មីឬផ្លាស់ប្ដូរទីកន្លែងជួញដូរតែងតែផ្ដល់ផលល្អមកវិញជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំបើមានណាត់ជួបគូស្នេហ៍ឬចង់សាសងអ្វីតែងតែមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នាំលាភសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូក លេខនាំលាភសំណាងគឺលេខ77និងលេខ84សូមខមមិនលេខ168យកលាភសម្បត្តិមហាសេដ្ឋីមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះរាល់ការងាររកស៊ីទទួលទានគ្រប់ច្រឡហកគឺសុខសប្បាយទទួលបានលាភជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនមានបញ្ហានោះទេអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកកំសោះអង្ើយត្រូវតែរវិះរវាងដៃជើងព្រោះមិនដូច្នោះទ្រព្យដែលបំរុងនឹងធ្លាក់ចូលដល់ដៃអ្នកនឹងត្រូវរបូតហួសធ្លាក់ទៅលើដៃអ្នកដទៃវិញជាពុំខានរីឯស្នេហាកំឡោះក្រមុំបើពុំទាន់មានគូគប់ពេលនេះគឺជាវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងពោះអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំតែងតែមានអ្នកគ្រប់គ្រងនិងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនំលេបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ77និង99សូមខមមិនលេខ999យកលាបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងនៅថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬមានអ្វីមួយចូលមកឲ្យសប្បាយចិត្តចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលាភដែលធ្លាប់តែបោលហួសឬក៏ហោះរំលងពេលនេះអាចឆោងចាប់បានខ្លះៗវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំគុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយកបំណងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ168យកលាភសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទីឆុតបំផុតនិងមានលាភមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំម្សាញ់រាល់ការងាររកស៊ីទទួលទានថ្ងៃនេះទទួលបានលាភផលយ៉ាងក្រាស់ក្រៃលែងសម្រាប់ការរកស៊ីជួញដូរវិញមានការលក់ចេញទិញចូលគ្រាន់ក៏ប្រសើរហើយជាពិសេសនោះបើមានការបើកមុខរបរថ្មីផងគឺពិតជាល្អប្រពៃបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយគឺជួបតែសេចក្តីសុខក្សេមក្សាន្តដោយសមមួយដងរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមីសេះមេតបនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ999យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមីនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនទៅមុខម្ល៉េះហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីគាត់សម្គាល់ទេគឺដោយសមមួយដងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចូលច្រើនគប្បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទាំងប្រទើសគ្នាច្រើន។ សម្រាប់អលងអ្នកដែលកើតឆ្នាំមមេពពែមាសមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចនិងអនាគតក្លាយជាមហាសេដ្ឋីគេហបតីឬក៏គេហបតីជាន់ខ្ពស់សម្រាប់ម៉ោងនំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនំលេបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ555យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីសាកសិទ្ធណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមេនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយលោកអ្នកតែងតែមានការប្រុងប្រយ័ត្នប្រយែងនិងគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយពីព្រោះថាផលលំបាកងាយនឹងធ្លាក់មកត្រូវរែកប៉ុណ្ណាសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរការជួញទីជិតឆ្ងាយក្នុងថ្ងៃនេះមានភាពប្រទាំងប្រទះច្រើននិងជាពិសេសឲ្យប្រយ័ត្នមានការចំលោះវិវាទកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយពុំសូវមានសុវត្ថិភាពទេជាពិសេសប្រយ័ត្នប្រយែងក្រុមមនុស្សយាយីឈ្នានីសដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគប្បីយកភាពចាញ់ឈ្នះដាក់ក្នុងចិត្តច្រើនពេកបើពុំនោះទេនឹងកើតមានភាពរកាំរកូសឥតឈប់ឈរឡើយសម្រាប់អលងអ្នកដែលកើតឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនំលេបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ999យកលេបសម្បត្តិមហាសំពៅលួងមានបារមីសាកសិទ្ធណាស់សេចេញភ្លាមទំនាយទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវកនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកភ្លឺថ្លាហើយធ្វើអ្វីក៏តែងតែមានភាពសុខដុមនិងពុំមានក្រុមមនុស្សតាមយាយីច្រើននោះដែរសម្រាប់លោកអ្នកដែលប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះមានការរីកលូតលាស់គួរសមហើយបើចង់ពង្រីកមុខរបរថ្មីឬមានការបណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយផងតែងតែផ្ដល់ផលល្អមកខ្លួនវិញយ៉ាងកប់ប្រសើររីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបភាពរកាំរកូសនិងមិនសូវទុកចិត្តគ្នាប៉ុន្មានទេគឺមានភាពប្រច័ណ្ឌកំពុងចូលលុកលុយច្រើនសម្រាប់អលងអ្នកដែលកើតឆ្នាំរកាមន់មាសមន់ប្រាក់នាំលាភនាំសំណាងអបរាជចិញ្ចឹមមានលាភសំណាងឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំសម្រាប់ម៉ោងនាំលាភសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនំលេបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ999យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីសាកសិទ្ធណាស់សេះចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះបើទោះបីធ្វើអ្វីតែងតែមានការជឿនលឿនគួរសមហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាការជួញដូរទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលគឺជាទីកត់សម្គាល់នោះទេសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចោលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទាំងប្រទើសគ្នាច្រើនសម្រាប់អលងអ្នកដែលកើតឆ្នាំចសំណក់នាំលាភនាំសំណាងឧបរាជចិញ្ចឹមមានសំណាងឈ្នះអស់មេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាមហាសេដ្ឋីគេហបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនាំលាភសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូច លេខនំលាបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ168យកលាបសម្បត្តិមហាសេដ្ឋីអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សៀវចេញភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំចនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរហេតុនេះទោះបីធ្វើអ្វីឃើញថាជឿនលឿនទៅមុខនិងហុចផលជាផ្លែផ្កាត្រឡប់មកវិញគ្រាន់ជាទីកប់ចិត្តសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមិនថាការជួញដូរទីជិតឆ្ងាយតែងតែហុចផលនិងប្រមូលផលចំណេញត្រឡប់មកវិញគួរជាទីកក់ក្ដៅទោះបីជាយ៉ាងណាការធ្វើដំណើរចូលប្រយ័ត្នបញ្ហាមិនល្អរត់ចូលនាំពិបាកទប់ទល់មួយចំនួនផងដែររីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយល្អចំពោះគ្នាប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុលជ្រូកនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលាភសំណាងគឺលេខ09និងលេខ62សូមខមមិនលេខ999យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំកុលក្នុងថ្ងៃនេះទោះលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចំពោះបញ្ហាការងារប្រកាសនិងសុខភាពមិនចោទជាបញ្ហានោះទេនិងបើមានការឈ្មោលឈ្មោះតែងតែជួបសេចក្តីសម្រេចដោយកបំណងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយជាពិសេសប្រយ័ត្នប្រយែងមានជម្លោះវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នារីឯសេចក្តីស្នេហាប្រុសស្រីមានភាពផុយស្រួយជម្លោះវិវាទណាស់ហើយបើចេះអត់ឱនឲ្យគ្នាខ្លះទើបអាចគេចផុតពីរឿងរ៉ាវចម្រូងចម្រាសទាំងពួងទៅរួចបាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃមករីករាយសន្តាប់នៅហោរាសាស្ត្រពី Channel របស់ខ្ញុំបាទហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា។